叫你三兄嫁过来，就是这样。มีกระไรนะครับมีกระไรมีสมาร์ทโฟนโอ้คุณเรียกขนาดนี้ไปដល់តែខកខោនឹងរឿងអីនេះវិញវាចូលកៃបងម៉ៅឡើងវាយគឺមានផងបងទេចឹងចឹងម៉ៅមានហ៎ទេវ៉ាបបគាត់វាយខ្សែក្រត់ទៅគាត់ចំណអត់ណាអូគេបានមកស្ព័តទៅចាញ់គាត់តែញឹកដែរអត់ដាក់ដីមានមិញបាទយកទៅទៅទាំងថ្ងៃទុកហើយអត់ទៀតទុកហើយដេញហើយទុកបាទសែដងបនត្រៃវិញបាច់អាយូយអត់ទៅខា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 ត់ទៅបាទបាទហើយដូចតែរបស់ចាក់ដីដីហ្នឹងយកគោចងអា
ចាចាមកបាទយឺចុយនៅតាបងសម្បត្តិពីនេះមករុនណាបងទីងងអឺទៀតចុយចុយពីមានអូនៅ7រុនណាអីនេះផ្សែអត់អីទេអីអត់ទេអីចាអើយយើអកេចាក់យេអាកន្លងនេះដើរអស់ទៅឲ្យទៅទៅមុខទៅមុខហើយនិយាយមួយបងនិយាយមួយបងនិយាយមួយខ្ញុំទុកការងារគាត់ទៅឲ្យខ្ញុំអត់ញោមនិយាយទៅខ្ញុំមកដែរខ្ញុំខ្ញុំទៅគាត់និយាយបាទខ្ញុំមួយគាត់ហ្នឹងចង់និយាយថាវាលើកពីនេះបាទដល់ពេលចឹងមានចិត្តមកចង់ទៅហើយបាទបាទតាមមើលហេបាទបាទបាទខ្ញុំនៅក្រៅបងបងតិចតែបងចាំមើលសិនព្រោះយកខែទៀតទៅទៅទៅមកពីមើលតែមិនបងខែបងមកធាក់ហ្នឹងមែនបងអូនេះបាទបាទបាទអូខេឥឡូវបន្តែលេខប្រសើរមិនទេបែរលេខនឹងមកតែលេខ12កើតអ្ហ៎បាទបាទបាទឯងបងចង់ចាំឲ្យខ្ញុំតាក់តងទៅបាទបាទអឺបងសបាត់បងគេថាបងថាបងមានអីដើមអត់គិតអងខ្ញុំអត់ដឹងដែរបងហ្នឹងគាត់ជំនាញបងកាហ្វេខ្ញុំតិចហើយឡើងកាប់ចំ